ហេតែកុងត្រែទួយធ្វើ BA ទួយមួយថ្ងៃតន់ឲ្យលុយខ្ញុំហីដល់ពេលប្រូម៉ានទៅបញ្ចូលឲ្យ10000ដុល្លារ មែនបងម៉ានសប្រូវែងណា ចំចំមកទួយលើជួប្រហែលធ្វើ BA ថ្មីមែន ជួលមិនណាបងចូលរួមធ្វើការជាមួយយើងឲ្យគេ10000កុំ ហេតែកុងត្រែទួយ ចូលអោមកខ្លាអស់លេងគេទេ ម៉ែហីហើយខ្ញុំធ្វើ BA ទួយមួយថ្ងៃតន់ឲ្យលុយខ្ញុំហីដល់ពេលប្រូម៉ានទៅបញ្ចូលឲ្យ10000ដុល្លារ មែនបងម៉ានសប្រូវែងណា បងថ្ងៃពិសេសបងម៉ានបងថ្លៃ ធ្វើ អូន លេងយ៉ាងណានេះ ធ្វើលេង ធ្វើលេងណាឡើយខ្ញុំពីអ្នកជួយធ្វើ BA គាត់ប្រហែលខែគាត់តន់ឲ្យលុយណា ដល់ធ្វើមក ថតឲ្យធ្វើលេងដែរ ថតថតឲ្យគេបានដឹង នំក៏បានកាត់ហូបផង នេះថាឡានមួយថតអីថតទៅ ហើយហើយប្រូម៉ានឡានហ្នឹងម៉ែថតនឹងប្រហែល100ឃ្លីប វែងណាវាក៏ដូចវែងហ្នឹងដឹងមុខឡានមុខឡានអត់ឈប់មក សួរ share គេដល់ឡានហ្នឹង បែកទៅធ្ងន់តវែងថតចាក់ខ្វៃ មានឡានគេមានគេមានឡានលើសហ្នឹងគេមិនថតហ៎ មែនទេ និយាយដើម្បីតែគាត់មានថ្ងៃ វិញគេឡើយឡើយទូចាំថ្ងៃទៅខ្ញុំធ្វើធ្វើ BA ទូឯងបើអត់បើកលុយខ្ញុំ ខែចំណែនមែនមិនចូល ហើយ តាម អាងអី ខែថ្ងៃតាមិន អេ បានមិន អាងអីក៏ណាចាំប្រប្រាយធំសប្រាយធំសប្រាយអីឲ្យឡហ្នឹងមកចុះម៉ែគេ ដល់ទៅខែមែន ចាំបើកបើកបើកអីទួយមិនបើកអស់ច្រើន ចាម៉ាចង់បានលុយគាត់ហើយនឹងម៉ាចង់បានឲ្យខ្ញុំ អត់ចង់បានឲ្យមក អូនេះនេះ5000មក សម្រាប់ចង់បាន ចង់បាន លុយណាគេចង់បាន និយាយមែនទេនិយាយមែន និយាយលេង ចំណែនទេណានេះពីលនោះនេះ នេះក្មេងអូ ខ្ញុំមិនពៀលទេខ្ញុំគ្រាន់និយាយឲ្យទួយដឹងកុំឲ្យគាត់លំអៀងពេក ហើយឡាន អូ គ្នា នគ្នា ជប់សិនឡានត្រូវតែគ្នាបានមកគ្នាត្រូវខុសត្រូវអី ហើយ អាចគ្នា ចុះប្រូម៉ានគេមានលុយទិញឡានធ្វើផ្ទះធ្វើអីឯងខ្ញុំអត់តន់មានអីទេទួយឲ្យខ្ញុំ ចុះខ្លួនឯងនៅក្មេង អីនៅក្មេងម៉ែប៉ុណ្ណឹងឯងនៅក្មេងទៀត ចេញច្រកមកចំណែន មានប្រពន្ធមានកូនស្អែក ខ្ញុំមិនចំណែនទេយើងបង ចុល ចុល ចេះចំណែនគឺអញចង់បានគាត់ឲ្យទឹកចិត្តគាត់ទេទាំងជើងហ្នឹង ហេ បែកទេហីហើយបែកហីអន់ចិត្ត នំត ណាអន់ចិត្តលេងយ៉ាងចឹងអីបាត់ គាត់បង យូរធ្វើអញ្ចឹងឯងចង់បែកទេហី ខ្ញុំប្រែងលេងម៉ាខ្ញុំសុំទោស អូអានេះ អូលេង អឺស្មាមែនតើមិនខំភ័យដែរ ខ្ញុំប្រែងលេងហ្នឹងខ្ញុំមានចំណែនដែរ បែកអាពីរ អូចុះដាក់កម្រង អរេខ្ញុំសុំទោសខ្ញុំហៅប្រូវិញម៉ាសុំទោសសុំទោសមែនទៀត អូចាំបងប្អូននេះស្រឡាញ់គ្នា ខ្ញុំមានចំណែនណាខ្ញុំ ហើយឯងបងតែងឡានជួយចំណែននេះគេបងអញចង់លុយគាត់ហ្នឹងណា អត់ទេបងប្អូនខ្ញុំណា គាត់ចង់បានលុយទេ អឺប្រូជួយឲ្យនឹងអាជាគាត់ធ្វើការជាមួយនឹងខ្ញុំដែរ ចំមកទួយជួមួយសិនប្រូជាធ្វើ BA បានប្រាក់ខែហ្មង យេសុំលាសិនបងប្អូនអានេះ ចង់ដឹងដែរ ហើយប្រែងមែន ប្រៃបេតបងប្អូនបើនេះតែសារគ្រួសារ អត់ខំ500ឥឡូវណាមួយខែ មើលទៅប្រហែលសិនទៅ មើលដល់ណា យល់ហើយ តែលុយលុយសែន ហើយ អាហ្នឹងចង់បានហ្នឹងគាត់នៅតែឲ្យដល់មើលប៉ុណ្ណឹងយល់ បងប្អូនក៏យើងត្រូវឲ្យលុយគាត់ដែរគាត់ត្រូវការញ៉ាំបាយ ធម្មតាមុននឹងខ្ញុំចូលគេងខ្ញុំមកលាបណៃគ្រីមបាធីជូដែរបងប្អូនព្រោះអីខ្ញុំមកតែផលិតផលអស់ហើយវាអត់ងាយថងស្បែកមុខខ្ញុំទេប៉ុន្តែមានតែឈុតមុខបាធីជូទេដែលខ្ញុំមកប្រើត្រូវព្រោះអី ingredient របស់វាចេញពីប្រទេសកូរ៉េ100%បងប្អូនហើយសំខាន់ណាស់អត់មានជាតិកាត់ជាតិបយបងប្អូនលាបទៅធ្វើស្បែកមុខយើងទន់ភ្លឺឡងហើយក្លោចាញ់ចាំងហើយសំខាន់ណាស់ថាប្រយោជន៍វាជួយបានរកបញ្ហាថាស្បែកមុខមុនតូចមុនធំលាក់ទីសរសៃខមុនបាត់ការមុនបាត់ខ្មៅហើយសំខាន់ណាស់តម្លៃក៏វាធូរថ្លៃបងប្អូនមួយខ្លងត្រឹមតែ30000ទេបើបងប្អូនយកជាឈុតត្រឹមតែ60000បងប្អូនបងប្អូននឹងបានលេបថ្ងៃបាធីជូមួយទៀត។